បាទខ្ញុំបាទមាញ់ទិញ smartphone អរគុណហើយមែនទែនសម្រាប់បងប្អូនថ្ងៃនេះអញ្ចឹងបងប្អូនដែលត្រូវការប្រភេទមួយ model ណាមួយបាទ inbox ចូល page ដាក់លេខទូរស័ព្ទបាទសំណូមពរហើយសំណូមពរទៀតគឺលេខទូរស័ព្ទក្នុងប្រអប់សារបាទបានក្រុមការងារតំណតំណងទៅបងវិញអញ្ចឹងបងប្អូនដែលចង់បានតម្លៃល្អគំនិតដាក់លេខទូរស័ព្ទក្នុងប្រអប់សារទាំងអស់គ្នាបាទអញ្ចឹង101ប្រភេទបាទ RGB switch តែ65 ដុល្លារទេ RGB switch RAM 4 64GB បាទតែ65 ដុល្លារទេបាទនឹង102គឺប្រភេទបាទ A50S 220ដុល្លារបាទ A50S ធានាជូនថាមួយឆ្នាំតែម្ដងស្អាតថ្មីតែម្ដងប្រភេទនេះបាទនឹង103បាទប្រភេទ model នេះគឺ245បាទជា black តែម្ដងគេហៅថាបាទ 7 plus 128G 245បាទធានាជូនស្អាត grade A តែម្ដងបាទបងប្អូនត្រូវការកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងដែលយកធានាយកឆ្នាំយកកាស្គីនចូលមកសិត260ដុល្លារសម្រាប់ប្រភេទជាប្លែកនេះបាទនឹងប្រភេទមួយទៀតគឺប្រភេទបាទគេហៅថា 7 plus 128G ប្រភេទ 7 plus អឺសំទោស 7 plus 32G នេះគឺស្អាត grade A គឺ220ដុល្លារបាទ 32G iPhone 7 plus 32G នឹងបងប្អូនដែលចង់បានប្រភេទ model នេះនឹងមានការធានាជូនត្រឹមត្រូវ220ដុល្លារនឹងយកស្អាត grade A តែម្ដងមានធានាជូនឆ្នាំកាស៊ីនសរុប230បាទមាន 7 plus 32អាចអញ្ជើញមកជឿបានតែ220ដុល្លារទេបាទនឹងប្រភេទបាទ XS Max បាទ 64G 580ដុល្លារ XS Max 580បាទ 64G និងបាទប្រភេទបាទ106គឺផ្ដល់ជូនត្រឹមតែ115ដុល្លារទេបាទ iPhone 6 Plus 64G ពណ៌ Gold សស្អាតនេះបាទគឺ100បាទ15ដុល្លារ 64G 115ដុល្លារនិងប្រភេទមួយទៀត Nova 3E Pro Op បាទ Nova 3 Pro Op នេះគឺថ្មីប្រអប់ខៀវខ្ចីញ៉ាញ់ដែរเนาะមានឆ្នាំងមានកាសមានគៀនមានស្រោមមកផ្ដល់ជូនតែ110ដុល្លារទេ107 110ដុល្លារបាទគឺ 32G អញ្ចឹងបងប្អូនត្រូវការកុំភ្លេចបាទដាក់លេខទូរស័ព្ទនឹងចូលប្រអប់សារបាទនឹង108ផ្ដល់ជូនបងប្អូនត្រឹមតែ65ដុល្លារទេប្រភេទ RG គេហៅថាប្រភេទ RG នេះគឺបាទ RG X420 65ដុល្លារបាទនឹង109ផ្ដល់ជូនតែ125ដុល្លារទេ125ដុល្លារ 128G បាទនឹងបងប្អូនដែលចង់បានបាទស្អាតធានាឆ្នាំកាស្គីនសូលបាទ135បាទនេះ125និង135 128G អាចជឿយក135ដុល្លារទេស្អាតមានឆ្នាំមានកាសមកសិតជូនបាទនឹងប្រភេទម៉ូដែលមួយទៀតផ្ដល់ជូនត្រឹមតែបាទ62ដុល្លារទេបងប្អូនបាទ62ដុល្លារ A8 2015បាទនឹង S6 បាទ111បាទលក់ជូនតែបាទ75ដុល្លារទេ S6 បាទ 32G និង112បាទ112បាទផ្ដល់ជូនត្រឹមតែ45ដុល្លារទេបាទ113ប្រភេទបាទ RGG6 អឺបាទនេះមានឆ្នាំងមានកាមមានស្គីនមានស្រោម70ដុល្លារមានម៉ាសាជូនធានាជូនមួយខែហើយនឹងបាទ114មក A5 2015មកលក់ជូនតែ45ដុល្លារទេ A5 2015 45ដុល្លារនឹង115បាទលក់ជូនតែ70ដុល្លារទេ J7 2017បាទ70ដុល្លារទេបាទនឹង116បាទ70ដុល្លារដូចគ្នាគឺ J6 2018បាទនឹងប្រភេទ A គេហៅថា iPhone 8បាទលក់ឲ្យតែ245ដុល្លារទេបង 64G និង AJ6 2016បាទផ្ដល់ជូនមកត្រឹមតែ55ដុល្លារបាទ118ហើយ119បាទ G4 38ដុល្លារ
បាទនឹង 120A/2000A/8018 លក់តែ $75 ទេបាទនឹង110 121គឺ note បាទ10គឺលក់ឲ្យ$600បាទនឹងបាទម៉ូដែលមួយទៀតគឺសំទោបាទគឺលក់ឲ្យតែ $75ទេ J737 $75ស្អាតមែនទែននឹងប្រភេទគេហៅថាបាទiPhone 8 Plus $800លក់តែ $310ទេ 64GB 8 Plus 64GB បាទនឹង124លក់តែ$40ទេបងប្អូនបាទ J3 2016និង J5 2015បាទនឹង iPhone X បាទលក់តែ308ទេ 64GB ស្អាត Grade A ដែរនោះយកឆ្នាំងយកកាយយក skin យកស្រោមយកធានា$400បាទនឹងប្រភេទមួយទៀតគឺ J7 2015លក់ឲ្យតែបាទ$45ទេបាទនឹង Grand Max បាទតម្លៃតែ$37មានឆ្នាំងមួយនឹងយកតែទូរស័ព្ទ$35បាទ Grand Max ស្អាតស្អាតសស្គូតាមណោនឹង128លក់តែ$75ទេបាទ128នេះ J7 បាទ2017$75ណានឹង129គឺ J7 2015បានលក់តែ $57ទេបាទនឹងប្រភេទជីនេះបាទ130លក់ឲ្យតែ$33ទេស្អាតមែនទេបាទ131តម្លៃផ្ដល់ជូនតែ$50ទេបាទ132ផ្ដល់ជូនបងប្អូនតែបាទ$42ទេប្រភេទ J7 J5 លក់ឲ្យតែ2016$48បាទនឹងប្រភេទនេះ$45បាទគឺ G5 $45បាទនឹង100នេះគឺ$38ទេ$38នឹង100បាទ36គឺ$30$136បាទ Y សិច $30ទេនឹង130បាទ37បាទលក់ឲ្យតែ$50ទេ Q សិចបាទនឹង Q សវែ Q សវែ $50 Q សិច plusគឺ45និង Q សិច $40បាទនៅក្នុងមាន13មុខឯណោះបាទនឹងប្រភេទ138គឺផ្ដល់តែ$42ទេបាទ139 XS Max បងប្អូនបាទលក់ឲ្យ 256G បាទលក់តែបាទ$670ទេពណ៌ Gold និងយកពណ៌ខ្មៅពណ៌ស654G អឺសំទោស256និងបាទ model នេះគឺគេហៅថាពណ៌ Gold បងប្អូនគឺ 64G 125មានឆ្នាំមានកាសមានស្រោមមាន screen ជូតបាទអញ្ចឹងសម្រាប់ 64G តម្លៃល្អមែនទែន iPhone 6 Plus និងប្រភេទបាទគេហៅថា Huawei Y6 លក់ឲ្យតែ Y6 លក់តែ50រៀលទេអញ្ចឹងសម្រាប់បងប្អូនត្រូវការ model ណាមួយកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងជាពិសេសដាក់ចូលប្រអប់សារនិងក្រុមការងារនឹងតំណែងទៅបងប្អូនភ្លាមតែណោះបាទអញ្ចឹងអរគុណច្រើនកុំភ្លេចបាទជួយ share នៅវីដេអូម្នាក់5ផងដើម្បីទទួលបាន promotion នេះខ្ញុំបាទមិនតិចសូមអរគុណសូមជម្រាបលា